ตีมีอะไรถ้าเราเมียกับเพลิงคือทอยย้ายบ่ามาบนช่วยเสียวิดีโอเนี่ยเป็นเต้นมาบนมันคือกับเพลิงในชูมุกมาบนบ่ากับเพลิงมันในชูมุกมาบนนะบ่านี้เชิงเชี่ยกำลังยืงสัตว์แต่ไปเชี่ยบรอดสัตว์ซาแต่บรอดเกมีกับเพลิงยศมาบนนะสมัยอันตรายเชียดช่วยมือบ่าสัตว์แต่กับเพลิงยนต์แต่มาลองบอลช่วยเสียนะกับเพลิงยนต์แต่มาลองมาบนนะสัตว์แต่กับเพลิงบ่ายังเคยย้ายเมียนบ่าไปเชียบรอดยืงคือเมียนแต่กำลังแต่มาบนนะไปเชียบรอดสมัครตรองระบายยืงคือเมียนแต่กำลังแต่ทำไมเมียนแต่ได้แต่เตมันเมียนไอต่อตั้งจะมวยนังเกเตบ่านี่สมัยอันตรายเฉียดมีตาเมอเกมวยเฉลี่ยเปลี่ยนบ่ยืงบ่าสมบองปอนเมตาช่วยเสียวิดีโอนี่ของเธอบ่าสมบองปอนช่วยเสียวิดีโอตั้งออกเนียมห้องบองปอนนะให้เกมเมาสัตว์เมียนกับเพลิงจนตกห่างกลอยบองปอนนะเคยตุสับอย่างบาดลายจะมวยไปเจียบรถคือกีรถตัวเองบ่าสมบูรณ์ช่วยเสียวิดีโอนี่แต่อันตรายเฉียดไปเจียบรถระบายเยอะคือสมองตรองแต่มาลองอัดเมียนประดับไอ้อาวุธไอเตไอเกมเมียนกับเพลิงยนต์ตัวห่างกลอยเคยดอกกำราอย่างไล่กีรถตัวกลอยบาดระบายนะบ่าสมัยอันตรายเฉียดช่วยมือให้ไปเจียบรถระบายเยอะมันเมียนไอเตบางคนเคยย้ายคือเมียนแต่บาดใดตัวเตบ่าให้ไปเชียร์ปลอดระบยืงคือเมียนแต่บาดได้แต่เตะให้กำลังบอกเกนั่งจังจานจึงไปเชียร์ปลอดเทียบบางคนนะบนนั่งยกเรื่องใครช่วงยังมาบ่ายังตามที่ได้ถักไทยแล้วบ่าบ่าคือยังสัตว์เมียนบดเมียนไอเตบางคนนะส่งไปอันตรายจิตยังช่วยมือไทยผลิตไทยเราปิดไทยเป็นมองเลยหรือบ่าเราเมาเทียไทยบางคนนะมองพรำเรื่องนี้มองพรำชาสมติผู้เป็นเมาเทียไทยเมามีแต่ไงไม่ไปเรียนมองใบมองใบมาลองเราเมาเทียบางทีไปโจสามสายสมเนี่ยให้บางคนพิจารณาเมื่อปริมาจิตติมิตรให้เกมีนสักเพลิงยนต์บ่าให้เกมีนแต่งไทยเกมีนแต่งไอให้โจมองตันเตรียนได้ระบายยืงส่งบางคนคนขมายจนรวมเชียดอย่างขนมในกราบประเทศเมตาเชียวิดีโอนี้เตอร์บางคนมันยังเคยชำลายนั่นเกี่ยวกับเพลิงจะตะกรอยไอโอบ่านี่โอบางคนเคยยังที่โอพรมได้ที่คือที่โอปลายตักระบายกาตามโครนี่เชียปลายระบายเชียบรอดเต้บ่าเชียปลายระบายเชียบรอดเต้บางคนนะบ่าให้ไปเชียบรอดระบายยืงคือโดยเพียบงัดสกีมแต่มาลองบ่าบางคนเคยยังเชียบรอดระบายยืงคือก่อนมากาเปียตึกใดระบายกอดบ่าเชียบรอดระบายยืงคือก่อนมากาเปียตึกใดระบายยืงเต้บางมากาเปียตึกใดบอกกอดเต้บางคนนะคือกำลังยืงกำลังไปเชียบรอดซัดแต่มาลองบางคนเคยยังสมัยบีพุบโลกเมตาไปจารณานี่คือตึกจัดระบายไปเชียบรอดยืงก่อนมากาเปียได้ภูมิได้จำการระบายกอดบางคนเคยยังเกมมาเฉลี่ยเปลี่ยนยืงให้เกดะแต่ได้กับเพลิงยุนให้เคยการมารายืงลายเท่ากี่รถเกดอกกับเพลิงเนี่ยกับเพลิงแต่ขังกรอยมาส่งบางคนอันตรายเชียดเบตาช่วยมือให้เนี่ยซาโปรเมียนบางคนยืงต้องอ๋อส่งเบตาช่วยใจดำเนินพองเกมาเฉลี่ยเปลี่ยนตึกได้ยืงหายเกประดับดอยอาวุธบางคนแคลลำบองเมียนกำลังปุริให้เมียนกำลังโยเทียแต่มาดองบางคนบ่าให้ขณะเตนี่ไปเรียมองบ่าไปเรียมองปรามเชียงข้างบนบ่าส้มบองปอนจนรวมจิตยังขนมดังกราบประเทศบ่าส้มใจไปเลยวิดีโอนี้ให้อันตรายจิตไอ้บ้านเมืองพองบองปอนหัดไอ้บ้านมันเอาไอ้บองปอนขมายยืงเถอะบนเถอะเตียนบ่าไอ้บนไงนี่จีบันที่ผมใบให้บ่าบันที่ผมบวนให้บองปอนนะนั่งจอโรงตีบุญบ่าบองปอนเคยจริงๆจำจัดจังบานได้ทลีบ่อยืงให้ปลายนี่คือจะปลายบ่อยืงเตไงก็ต้องวางยืนให้ได้ครับบ่า
បាទមើលនិយាយបាទបាទយើងបងប្អូនពិចារណាមើលទៅហើយជាបរិបទរបស់យើងមកដោយស្ងាត់ស្ងៀមគឺតស៊ូដើម្បីការពារដីភូមិដីចំការរបស់យើងសូមឲ្យអន្តរជាតិមេត្តាជួយមើលផងបាទហេតុអីបានខ្លួនជាទាហានស្លៀកពាក់ប្រដាប់ដោយខែលប្រដាប់ដោយអីមកឈ្លានពានដីប្រជាបរិបទចឹងបងប្អូនបាទទីតាំងកន្លែងនេះគឺនៅភូមិព្រៃច័ន្ទនៅភូមិព្រៃច័ន្ទឃុំអូប៊ីជន់បាទហើយសំខាន់បើសន្លត់ប្រជាជនគេនាំកម្មសន្លត់ទេតែសន្លត់ហ្នឹងនិយាយអត់មានច្បាប់មានទលត់ទេសុភាធម៌អត់មានទេយើងធ្វើអង្គតាមអំពើហឹង្សាបដ ாய் យើងធ្វើជាទាហានយើងត្រូវមានសិលធម៌យើងធ្វើជាទាហានធម៌ហ្មងបាទយើងធ្វើជាទាហានយើងត្រូវមានក្រមសិលធម៌ត្រូវមានសន្តានចិត្តល្អចំពោះមនុស្សលោកទូទៅណាសត្វលោកទូទៅរុករានเอาดินเขาแล้วก็ไม่รู้เรื่องยอมตลอดยอมตลอดให้พวกผมอยู่ที่ไหนไม่มีอะไรครับให้พวกผมอยู่ที่ไหนเอาดินตลอดรุกรานตลอดไม่เคารพฉบับผมจะวางไว้เจอที่ผมวางไว้ไปเมื่อกี้ผมจะไม่ได้วางเพิ่มผมจะวางที่ผมวางไว้เนี่ยបាទបងប្អូនសូមមេត្តាជួយពិចារណាផងបងប្អូនអ្នកសារព័ត៌មានធំជួយ share បន្តផងបងប្អូនណាមិញហ្នឹងគឺគេដាក់កាភ្លើងយន្តនៅមុខហ្នឹងឯងដល់ពេលឃើញពួកសារព័ត៌មានយើងចុះ live ទៅគេចាប់ផ្ដើមដកកាភ្លើងអ្នកមានកាភ្លើងគេទៅក្រោយវិញ live ថយមកទៅអីបាទចប់ live មួយថតធំទៅតែว่าอย่ามายุ่งอย่าให้คนมาสักทีก็ปล่อยให้ชาวบ้านมันបាទគឺយកកាភ្លើងមកបងប្អូនណាកាភ្លើងមកជួមុខដាក់កាភ្លើងយន្តប្រជាជនមកច្រើនឃើញសារព័ត៌មានច្រើនដកទៅវិញហើយសូមជម្រាបប្រាប់បងប្អូនថាមិញនេះគឺគេដាក់កាភ្លើងយន្តនៅមុខជួមុខដើម្បីគម្រាមប្រជាជនយើងតែម្ដងប៉ុន្តែនៅពេលដែលបងប្អូនឃើញអ្នកសារគេឃើញកលេសឃើញសានប៊ុនធឿនអញ្ចឹងអ្នកសារព័ត៌មានអញ្ចឹងទៅគេក៏ឲ្យរុញអ្នកខាងកាន់អាវុធនឹងឲ្យទៅក្រោយប៉ូលីសវិញបាទបាទគ្នាច្រើនណាស់បងប្អូនចិត្ត50នាក់ល្ងាចចិត្ត50នាក់ណាមាន50ទេបាទល្ងាចនេះច្រើនមែនតើបងប្អូនបាទហេតុអីយើងជាទាហានយើងមិនគោរពច្បាប់ប្រជាជនយើងមិនគោរពច្បាប់សិទ្ធិមនុស្សមិនគោរពច្បាប់អន្តរជាតិបាទលួសចាស់វាចេះអស់អានេះលួសថ្មីជ្រើងសស្ញាចបាទហើយយើងជាទាហានមិនក៏យើងចេះមិនគោរពសិទ្ធិប្រជាពលរដ្ឋចឹងយើងរៀនទាហានយើងសិទ្ធិរៀនច្បាប់រៀនត្រឡប់ត្រឹមត្រូវហេតុអីមិនគោរពច្បាប់របស់ប្រជាពលរដ្ឋមិនគោរពសិទ្ធិប្រជាពលរដ្ឋទូទៅបាទបងប្អូនមើលមានកម្លាំងប៉ូលីសទៀតបងប្អូនណាហើយអូនេះជាអូរបស់ប្រជាពលរដ្ឋទេណាបាទហើយយើងរៀនទាហានយើងរៀនច្បាប់យើងរៀនទម្លាប់ត្រឹមត្រូវគេឲ្យគោរពច្បាប់សិទ្ធិមនុស្សច្បាប់អន្តរជាតិបាទច្បាប់អីផ្សេងហើយយើងមកយកកំភ្លើងយកគម្រាមកំហែងក្នុងនឹងយើងទៅទាហានតែយើងមានបានរៀនច្បាប់សិទ្ធិមនុស្សទេប្រទេសអ្នកមានបានរៀនច្បាប់សិទ្ធិមនុស្សទេប្រទេសអ្នកមានបានរៀនច្បាប់អន្តរជាតិទេមានបានរៀនច្បាប់អំពីសកលទេហើយជាបរិវត្តគាត់ការពារដីធ្លីគាត់បាទហើយយើងមកធ្វើអញ្ចឹងបាទយើងទៅហ៊ានយើងសិតរៀនច្បាប់ទម្លាប់ត្រឹមត្រូវណាក្រិតក្រមត្រឹមត្រូវមានមេមានកាយត្រឹមត្រូវហើយយើងមកគម្រាមកំហែងប្រជាពលរដ្ឋអញ្ចឹងវាពិភពលោកគេមើលថាអាក្រក់មើលពេកណាហើយបងប្អូនប្រជាពលរដ្ឋរបស់យើងគឺគាត់ស្ងប់ស្ងាត់ណាបងប្អូនប្រជាពលរដ្ឋខ្មែរយើងណាប្រជាពលរដ្ឋខ្មែររបស់យើងបងប្អូនឃើញហើយគាត់មានសភាពស្ងប់ស្ងាត់ហើយថ្លៃថ្នូរណាខ្មែរយើងគឺមានអត្តចរិតស្លូតបូតថ្លៃថ្នូរបាទថ្លៃថ្នូរ
bà mai dương cứ hàng xa tại một đòn nè ní con này có to su đồng bay cà pi đây chấm ca bao quát đây sài bao phụ quát đây phía sầm bay bao phụ quát bao sân cho áo lộc chơi tầm mau triền quát ở đây quát bán tập trung bắn hay bắn ní bắn đi bầm buồn tiết hay quát ở bàn Rossi ấy chân chân ta cật mày tư bà mấy tự coi mấy bà tự coi bà số mong bốn dương để xa phiếp ngập ngặt ná dương nên con thôi rồi ha dương bà số mong bốn dương nè nè bà ok bà sẽ đạp tam mê bà bốn ná dương sẽ đạp tam mê dương chưa chạy lơ mê cài bà dương bà bốn ná dương cứ chia bọt để bụi bông thay khô dương thử sẽ đạp mê dương bà tê dương bên chấp bạp bà tê dương group chấp bạp ổn trả chiết trầm trừ hay bồ rọt dương thay khô bồ rọt dương miền bụi miền bô miền mai miền trầm trừ bom ổn khơi nhau cứ bụi tiêu không ai dương cứ chụp bụi nè sang song cô vót bụi tầm miền là ray giật thô bụi tầm miền vót thô cứ sẽ đạp mai sẽ đạp mê sẽ đạp cài trầm trừ bom ổn khơi nhau nè bà tha bọc về ôn đi ai đọc nhom bà anh đi bom ôn chui xe bị ôn đi phong hay bom ôn khơi nhá trong ca lai ní phải chia bờ bao dương cứ đòi hàng xa máy mất chương bà hay đòi clay thô bom phật cứ chia bờ dương sẽ đạp bà khăn đặc nom đạp mê đạp mê đạp cài chia pui pung nè để miền vấp thô miền là ray giật thô pui pung này miền là ray giật thô trầm trừ pui pung nè sang song cô vót pui pung để clay thô bà conแต่ cà pi đây thli hay nâng test sầm bay hay nâng chấm ca rồi bà phụ quạt tê bà hay mong tham này hay bom bồn bị liềm mong bàไอ้มานี่ยุบตะไห้บอมโอนมาเมาปรำหาสปปเลยที่ให้ส่งบ่าส่งบอมโอนเยอะเดี๋ยวซาสิบครับบอลนะปราเปียสมได้บอมโอนนะเยอะกว่าปราเปียสมได้ด่าหังซาบอมโอนโปเกมีนกับแซดเกจำทอดมันยังเคยนับเป็นแต่เคยเนี่ยซาพอมีนยังนั่นเกดอกกับเนี่ยการกับเพลิงตะกร้อยบ่าจังบอมโอนยังให้ยังเคยเกมีนองการจัดตั้งมาเคยทำเท่านั้นทางเพื่อคีไทยนี่เกมีนเนี่ยเอาไปเอาควาเซตรมเตานะบอมโอนบ่าบอมโอนยังเคยเนี่ยเมียนเนี่ยเก็บไปเอาควาเซไอ้ตรมเตานะบอมโอนนะเป็นเมียนั่นเองเก็บการมาเมื่อเยอะไปไม่รอดมองใส่มองปล่อยมองแต่นี่คลาสนะจังหวะคลาสที่แบบนั้นบางมองไปเอาที่เคยทำไมยังรู้เรื่องนี้บ่าคือทำไมยังเป็นตัวเธอไอ้เต้บอมโอนบ่าไอ้ทำไมยังบอมโอนนะเกนี้ยังกีเป็นใจตราเกด่าดอกบังนั่นไงเกมีในท่าเกเจ้าทำไมยังถ่ายยังนั่นเนี่ยกบดมทมอเนี่ยปลาไอ้อำเภออังซาแต่เลยเกอันนี้ชีจุดตัวซาระบอกเกมวยบอมโอนเนื้อเป็นแต่เกปลาแค่เกปลาดมบองเกปลาไอ้นั่นเกมีนซาปอมีนบอกเกนั่นเกมาถอดสายท้าถ้าขมายยังเราเรื่องเกให้เกมาทอดนำไปปังห้างสำได้จะเลยอันประชิดนี่คือชีอำเภอแต่มวยคือมันกรุบสิทธิ์มันดูซอบ่าบองปอนยังเคยง่ายนะบ่าให้ปลาลูกยังเคยเจอนะบอนะคนไปเอานะยังหังซาวนะยังได้หังซาวหนูบองปอนยังเคยหนูปลาลูกบองปอนเคยปลาลูกหนูบองปอนเคยไงนี่คือมีนใจตนามันหล่อมันเต้นบองปอนคือโยปลาลูกมาห้อยคือโยแคลดอยปลีตอนนี้แต่เห็นไหมเก็บประดับดอยอาวุธตอนนี้เราเป็นเนี่ยกระแสเคยเนี่ยกระแสให้จังเต้าเกก็เนี่ยการอาวุธนั่นแกเอาถอยกรอยไปบ้านนี้ปลาลูกของบอลนะมองทำไมในหายนะของบอลนะได้เราไปเชียร์บอลขมายยืนกระปงไทยประรบเธอไปที่บอลชมบอลให้บอลตีนี้ไงนี่คือบอลผมบวนเด็ดบอลตีผมบวนหายบ่าบอลตีผมบวนให้บอลปอนเสียเยอะจนเนี่ยการประพฤติศาสนาบ่า
đã con mấy cùng vô thấy đã con ao vô mò mặt đông បាទហើយម៉ោងថ្មនេះហើយបងប្អូនឃើញហើយមិនដឹងតែគេរៀបចំឆាកល្ខោននេះទេប្រិមិត្តយើងបាទបងប្អូនឃើញម៉ោង6ល្ងាចហើយណាបងប្អូនណាហើយប្រជាជនអ្នកកាន់ពុទ្ធសាសនាយ៉ាងណាក៏ប្រទេសថៃហ្នឹងក៏អ្នកកាន់ពុទ្ធសាសនាហើយខ្មែរយើងក៏ជាអ្នកកាន់ពុទ្ធសាសនាហើយថ្ងៃនេះគឺជាបិណ្ឌទី9ទៀតហើយមកបុករកបងប្អូនស្រូតត្រង់ប្រជាជនរបស់យើងក៏ឲ្យធ្វើបន់ធ្វើទានចឹងបងប្អូនគិតមើលហើយបើថាប្រទេសកាន់សាសនាផ្សេងហ្នឹងកាន់សាសនាព្រះពុទ្ធដូចគ្នាហើយកាន់ជុំបិណ្ឌដូចគ្នាហើយចូលឆ្នាំដូចគ្នាហេតុអីក៏គ្មានគេហៅមេត្តាករុណាចំពោះមនុស្សយើងអញ្ចឹងឥឡូវវាថែមកម្លាំងវា2ឡានទៅទៀតហើយឥឡូវថែមកម្លាំងមកទៀតបងប្អូនណាបាទនេះជាប្រជាបរតយើងបងប្អូនលឺសំឡេងយើងអត់មានបងប្អូនយើងស្ងាត់ជ្រាបតែម្ដងបាទបងប្អូនយើងស្ងាត់ជ្រាបតែម្ដងប្រិមិត្តណាគឺដោយអហិង្សាបងប្អូនឃើញទេប្រជាបរតយើងដោយអហិង្សាតែម្ដងបាទដោយអហិង្សាបងប្អូនណាប្រជាបរតយើងដោយអហិង្សាតែម្ដងហើយប្រជាបរតយើងសុំតែមកសុខសុំតែមករស់តែប៉ុណ្្នឹងទេបងប្អូនបាទសុំតែមកសុខហើយប្រទេសជាតិពិសេសប្រទេសថៃក៏កាន់ពុទ្ធសាសនាហើយប្រទេសយើងក៏កាន់ពុទ្ធសាសនាភូមិផងលបងជាមួយអត់ឲ្យគ្នាធ្វើបន់ធ្វើទានសម្រាប់បងប្អូននៅទីណាគឺនៅភូមិទីតាំងទីនេះគឺភូមិព្រៃច័ន្ទបាទគឺភូមិព្រៃច័ន្ទគឺឃុំអូបិជន់ដូចគ្នាបាទហើយយ៉ាងណាក៏យើងអ្នកកាន់ពុទ្ធសាសនាដូចគ្នាទុកឲ្យប្រជាពលរដ្ឋធ្វើបន់ធ្វើទានសន្សំកុសលអីចឹងទៅបាទបងប្អូនហើយម៉ោងថ្មនេះហើយបងប្អូនឃើញហើយមកនៅឈរបាទហើយបងប្អូនឃើញហើយមិញហ្នឹងដែលបងប្អូនឃើញហើយកម្លាំងរបស់គេហ្នឹងគឺមិញហ្នឹងឃើញតាហ៊ានគេមានកំភ្លើងយន្តនៅជួរមុខតែពេលឃើញអ្នកសារព័ត៌មានយើងមកច្រើនគេដកថយក្រោយបាទហើយប្រជាជនយើងគឺប្រជាជនដែលថ្លៃធ្នូបងប្អូនឃើញហើយមិនមានលឺសំឡេងហូអីទេស្រែកអីទេគេស្ងាត់ស្ងៀមតែម្ដងបាទហើយរឿងអីបានត្រូវយកខែលបានត្រូវយកកម្លាំងប៉ូលីសហើយបានត្រូវយកដបងយកមកអីហើយបើយើងមកអ្នកឆ្លៀនពៀនគេសោះហ្នឹងមកឆ្លៀនពៀនមកយកដីយកធ្លីសោះហ្នឹងហើយប្រជាជនយើងប្រទេសយើងត្រូវការសុខសន្តិភាពប្រជាជនយើងគឺបាទហើយសួរថាខាងកងទ័ពថៃក៏អត់មានធ្វើបន់ធ្វើទានអីទេអីអត់មានជុំបិណ្ឌអីពួកអ្នកកាន់ពុទ្ធសាសនាដូចគ្នាតាប្រទេសភូមិផងលបងជាមួយអីក៏អត់នៅទុកឲ្យប្រជាពលរដ្ឋធ្វើបន់ធ្វើទាននេះសិនទៅបាទហើយម៉ោងថ្មនេះហើយគ្នានៅនេះតើបានបាយទឹកអីផងហើយយកខែលមកប្រក្រាបណាខែលសម្រាប់ទៅប្រក្រាបប្រជាជនអ្នកឯងនោះគឺនៅប្រទេសអ្នកឯងកំពុងតែមានការបាតកម្មតវ៉ានោះបាទយកខែលយកដំបងយកកំភ្លើងមកសម្លុតកំហែងប្រជាជនស្លុតត្រង់របស់កម្ពុជាយ៉ាងម៉េចដីកម្ពុជាមិននិយាយពីរឿងច្បាប់បាទដីស្រែកម្ពុជាប្រជាជននេះយកខែលយកដំបងយកអីហ្នឹងទៅប្រក្រាបប្រជាជនអ្នកឯងទៅធ្វើបាតកម្មនៅទីក្រុងបាងកកទៅបាទ4នៅនឹងកន្លងក្នុងនឹងហើយអង្គវាកន្លងបងប្អូនជួយ share ឲ្យអន្តរជាតិបានមើលផងបងប្អូនហើយសូប្រទេសអ្នកកាន់ពុទ្ធសាសនាដូចតែគ្នាបាទហើយខែភ្ជុំបិណ្ឌនេះអត់ឲ្យប្រជាជនទាំងសងខាងធ្វើបន់ធ្វើទានទេអីបាទប្រជាជនយើងគឺគោរពថ្នាក់ដឹកនាំណាបាទប្រជាជនយើងគឺស្ដាប់រាជរដ្ឋាភិបាលស្ដាប់ម៉ែស្ដាប់ឪមានពូជមានបោមានអរិយធម៌មានវប្បធម៌ត្រឹមត្រូវបាទហើយមកនេះគឺមកដោយថ្លៃធ្នូបាទជាប្រវត្តិរបស់យើងនេះមកដោយថ្លៃធ្នូដោយសភាពរៀបសារអហិង្សាប្រជាជនយើងត្រូវការសន្តិភាពបាទសូមអស់លោកដែលយកមានដំបងខែលបាទ
mà lấy cái chôn mà cho chặt ba bị chia bờ bao nhiêu cứ lớn cái cái sông riêng là luôn bàn cái đội tranh bàn này hàng dân thảo tê bà tộc hỏi thằng đặc no mê mê lục cho cha bà hay bom ôn khơi sạt tàu vót bà ti tăng trên nước cho bà xôm chấm điệp phòng này thà thật nực nông phum prey chắn khung ô bể chón sọc ô chớ khẹt bẩn ti miền tây bà hay bom ôn những thay thấu na bà còn admin khô còn chiếu ấy ngắt chiếu tay mà đâu á mai dân cứ chỉ pui pung nè sang xong cô bọt chỉ pui pung miền làไรthò chỉ pui pung miền vấp thò thay thấu bà chỉ pui pung hăng xà hay bị xét cứ mai dân sào lanh xong thì tiếp na nam môi đầu ní bần ngày ní cứ chỉ bần thì bằng buồn phòng khai son mon đầu hẹn ai ban chỉ ở lô bốc tô mình nên bốc rốc chỉ chôn theo mình nói thơ bốn thơ tiên nông niệmประเทศ lô chỉ căn một Phậtศาสนาđi kia bà hẹn ai một ôn mơ cho số mọi bị phúc lô người ta chui mơ số mọi bị phúc lô người ta chui mơ một ôn á số mọi này xa phố là miền chiết đồng an trả chiết vì xe bom ôn không ai dương luôn là sao là Americ nơi Parang nơi Canada nơi Australia người ta chui xe chạy đầm lên đầm bay ở an trả chiết giờ bàn mơ hãy đặt tờ bong xử đặt khe đặt tờ bong đặt cái phơi máu bạc crab ấy mà trôi vô đây Campuchia hái liên tiên Campuchia hái hay mà bạc crab Campuchia tiệt với hai bên đôi chuyện ảnh cho thì thô sẽ mẹ bô Campuchia đấy bà với ai cho thì thô hay bị chơi chôn này cái phong thua cá ba tờ cam nơi nơi bằng cỏ này vô khe vô tờ bong tờ ba tờ cam bị chơi chôn này đó bà bà tinនេះមានសុភាពស្ងប់ស្ងាត់តែម្ដងប្រិមិត្តបងប្អូនប្រជាពលរដ្ឋបាទបងប្អូនប្រជាពលរដ្ឋរបស់យើងគឺគាត់ថ្លៃថ្នូរណាបងប្អូនហើយបងប្អូនឃើញហើយបងប្អូនឃើញហើយគឺស្ងាត់ជ្រាបតែម្ដងឥឡូវកំពុងមានការចរចាហ្នឹងបងប្អូនហើយគេសុំដាក់បលាលុះបាទហើយបងប្អូនឃើញហើយកុំមកខ្ញុំចេះថាណាប្រជាពលរដ្ឋយើងថ្លៃថ្នូរណាបងប្អូនប្រជាពលរដ្ឋសពថ្លៃថ្នូរសភាពរៀបសារនេះបានសំជាពូជពុកអ្នកសាងសង់អង្គរវត្តពូជពុកអ្នកដែលមានអរិយធម៌មានវប្បធម៌ត្រឹមត្រូវបងប្អូនឃើញណាជាពលរដ្ឋយើងគេមកយកដេកធ្លីប៉ុណ្ណឹងហើយណានៅតែអហិង្សាគាត់មកមើលណាដាក់ឡារូទីថាមិនខាតបាទហើយមិនអនុញ្ញាតឲ្យដាក់បរាលុះបន្ថែមទៀតទេពិសេសគឺខាងគេបានមកពិនិត្យអស់តើហើយយើងនៅតែអត់គោរពចឹងហើយទីនេះបងប្អូនខ្មែរយើងអត់មានដបងអត់សំទោសអត់មានស្រែកលោឡាអីទេណាអត់មានស្ងាត់ស្ងៀមតែបំផុតសុំអីទៅអីក៏អត់មានដែរបាទបងប្អូនឃើញស្ងាត់ស្ងៀមតែម្ដងឥឡូវយើងឃើញអន្តរជាតិក៏និយាយមកដល់ដែរអ្នកសារព័ត៌មានជាតិអន្តរជាតិក៏និយាយមកដល់ដែរឥឡូវបងប្អូនឃើញហើយអ្នកបាទអ្នកសារព័ត៌មានអន្តរជាតិក៏អញ្ជើញមកដល់ដែរឥឡូវបាទនេះអ្នកសារព័ត៌មានអន្តរជាតិគឺអញ្ជើញមកដល់តែម្ដងបាទឥឡូវនេះអ្នកសារព័ត៌មានអន្តរជាតិក៏ចុះមកដល់ដែរតែម្ដងបាទអ្នកសារព័ត៌មានរបស់អន្តរជាតិក៏លងជើញចុះមកផ្ទាល់ដែរបងប្អូនឃើញទេបាទគាត់ចូលមកតិចបាទនេះអ្នកសារព័ត៌មានគាត់ចុះមកផ្ទាល់ហ្មងគាត់ដេកចាំយកព័ត៌មានមកអ្នកសារព័ត៌មានអន្តរជាតិ
bà lâu khơi xa bom miền on tại chết khơi đọ thòi à bà khơi xa bom miền on tại chết trôi máu đi đọ thòi mấy những khơi đã gặp phơi màu hay khơi xa bình thường đó mấy những cái rồi thể hiện này mình gặp phơi nó rồi tụt rồiแล้วอันตรายชิดก่อนนึกเข้าไปนั่งได้แบบไปพบโลกคือหนังเคยไงบ่าคือไปชี้จนกัมพูชีคือชี้ไปชี้จนแต่เมียนแต่จะรักสโลดโบทไลทโนชี้ไปชี้จนแต่สมอตรองพอที่องค์ตึงกราดพอก็พอ là tiếp tục ăn tại chưa còn máu không còn máu không hỏi thêm còn máu sống đã liệt còn bót sạt đâu thế bong cho sạt tội còn cho cha này mà đã cầm răng ok để đâu cả đây này nhân nó xin lên này mấy cái cọc đặt lên đi bảo anh chạm sao bây giờ muốn thêm mấy cái bò đặt phải chạm luôn các bò thò phải không nhưng thường phải cũng đi cái bò gì cũng tâm như thế là con tộc cầm đầu đứng con tộc trăm bao hai nè đấy thế là đáng được lớn đây kia đây rồi cái này tùng núi là tùng ní tộc lên nhỉ tôi nhỉ tôi khơi nhỉ đây tùng núi rồiไม่ได้เอาตรงนั้นละไม่ได้เอาตรงนั้นนะครับเอาตรงนี้เลยนี่แต่เชียงรายเห็นไว้แต่ก็ไปจับตัวจับปลาเนี่ยยาก đã chưa ra rồi làm cái này chưa ra rồi ngayแล้วนี่คือcáiส้มเมียนเนี่ยมันไม่สมัยสมัยมันเนี่ยมาใจใหญ่ขึ้นมาให้แกทายcáiส้มดะลีในมุกนี่มุกเชิงcáiนั่นบ่าให้ปลายนี่บางคนจะร้อนปลายบักไม้เยอะนะบางคนจีปลายบักไม้เยอะที่ ai trai phù thì chắc được cao sẽ cao tất cả lớp của họ cả trăm lớp của họ cả thơm mấy cái tóc đã đứng như không pro mày đã pro mày đã lâu chứยังไงก็ตรงนี้แหละ อะไรđã pro mày đã vào này đã buộc nhom rơi แล้วตกอ้อยไปชี้จนเธอบนเธอเตียนมาเตอการบัน buộc nhom rơi đã ba này rồi đã ไม่ได้ตรงนี้เอาแค่ตรง ở đây đã nơi chân chân ở đây đã อ้นไปชี้จนอะไรเธอบนเธอเตียนให้อ้นการบันอันส่วน đã nhom rơi đã bong nhom rơi อะไรบองจังส่วนเจ้หลวงพ่ออ้นได้ไปชี้จนอะไรการบันเอาแต่ละแค่บนแค่เตียนเนี่ยมาโดยแต่คะแนนบ้องปันแต่เรายังตกอ้อยจะชนะเลยลงดอสไลเตอร์ตัวได้เตียน đã buộc nhom rơi đã buộc nhom rơi ให้อะไรบอกไปชี้จนยังเธอบนทั้งสองข้างกันแบบพุทธศาสนาเนี่ยการบันผมบุญโดยเคลียร์ tóc đấy bảo ว่าเรายังเจ้าเต้ายังเอาตกไอ้ชนะนักนอมลงดอสไลเตอร์ đã buộc nhom rơi bong thể hiện một buộc nhom ba này buộc nhom chỉ chôn nhom rơi ยมสู้เหมือนกันท่านเนี่ยกันแบบพุทธศาสนาโดยเคลียร์กันบันโดยเคลียร์บองตอนนี้ยังกันบันโดยเคลียร์ยังตกไอ้ชนะนักนอมลงดอสไลเตอร์ đã ba này ยังทำไมจะบ้าแค่ tôi coiรับทางบ้านthể hiện vật thơ ca đấy buộc nhom nói đã đấy
chia chốt nhóm đã bán này đã bộ chia chốt nhóm rơi đã bán nó đã được tích lá chỉ cá nó bị cá này với nhưng mà đạm mà xa bây giờ mà xa tiền đãอันนี้คนขมายเยอะนะครับ นี่ได้ขมายยังขั้นของขมายยังไงตอนขั้นก็ได้ขมายยังไง mà làm đèn con đang tục chua vậy mà làm đèn con đang mai bây giờผมมุ้ยขนม โอนอะไรผมมุ้ยขนมนะครับมุ้งก็ได้ขมายยังไง bây giờ bao nhiêu này โอ้นี่โอ้เยอะกันนะเมนโอ้ปรุงได้นะปรับปรับบอดเต้ฟ้อง to do the agriculture is not the border cái lánh trắng nó pray rồi còn bây giờ đây dương hết mà vô thành tiền from here Mahanan or Matt đây bao chưa bao giờ máy thôi from here to every other side around 300 people of Cambodia to hơi mà hơi nó bị cật lưới nó phải hiên châu nó châu tiệt they come here มันของ อันนี้ฉบับอันตรชีพกรมแดนต่อตาชีพมันก็ต้องอันนี้คือมาคือไงอยู่แล้วคุณมาลื้อทำไมอ่ะอันนั้นปีเนี่ยนะพี่มาลื้อทำไมอาจารย์นนท์มาเยอะตึมตาพี่พากันมาลื้อทำไมอันนั้นมาเยอะตึมตาแล้วพากันมาลื้ออันนั้นมาเยอะตึมตากี้มาบอกผมอันนั้นมาเยอะตึมตาบังเกอร์อันนั้นมาเยอะตึมตาบังเกอร์เอาความจริงมาพูดกันเลยได้เอาความจริงมาพูดกันอันนั้นมาเยอะตึมตาไหมอันนั้นมาเยอะตึมตาอันนั้นมาเยอะตึมตาอันนั้นมาเยอะตึมตาบังเกอร์มาแล้วจะมาเยอะตึมตาเลยว่าน่าจะอันนั้นไม่ได้เลยอันนี้มาเยอะตึมตาไงไหมบังเกอร์ Hồi máu miếng ở bên này. Come here according to him they have just when people come they took the people who have died. Nó này tranh thi cái lấy dương đó bay rồi mai tranh thi dương đó bay rồi mai đây dương nó nói thử một cái cao tranh thi nó bay rồi mai thiệt bắt cái chả trâu anh emมีอยู่แล้วพี่อยู่ตรงนี้พี่ก็รู้ไหมพี่ไม่พูด bay ở vô bọn mình and because they are standing just the Cambodian form but they come here again นี่ตัดไงมันเต้นี่ทหารตัดไงมันเต้โจนอนลงเลยที่ทหารนี่ทหารนี่ตัดไงมันเต้ our people they are trying to put in với anh có rút cho bác anh đã chia ra this afternoon that they trying to demand the bác anh đã chia thơ sẽ có được nặng triệt bàn chiết với con lại chiết bàn cái bànคือไอ้มาได้เลยมันได้บ่ขอบคุณนะบางคนนะแล้วสมบางคนไม่ตามมองมือนี่มองมือเชียบรัฐบางอย่างบางคนนะคือเชียบรัฐนี่คือเชียบรัฐสมบางคนยังแต่สาหังสาบางคนนะสมบางคนยังแต่สาหังสาบางคนนะบ่สมบางคนยังไม่ตาแต่สาหังสาบางคนบ้านไม่สมบางคนยังแต่สาหังสานะบางคนนะบ่นั่นไงđây việc đây đây nhom kia nhom này nhom bật bật hay mưa tận nam nhom à rồi nhom play là một bẹp bẹp rơ hay đây việc ấy nè ngó đây nhom tẹt nhom ba học sắp đợi pi rồi ha việc mà thà đây việc nhom việc đào phê chứ việc hồ chất á việc chui chạp á chẳng bọn say nó càng khăn là đây à đây nhom lẽ đi đây bà tẹt tẹt nhom việc bật là luôn hơi rồi bà bọn say chung đấy bọn nhom thôi mà ly bà nhâm nào tăng bị cô nhâm nào tôi là lâu nhâm trao buồn này anh cần mơ mơ hay đây về na nè ngõ vô tiền nhâm hay mà chẳng vô cho ca nhâm tiền vì chẳng đạp là luôn nhâm xa chơi nhau hay chia bọt xa chơi nhau hay qua anh ấy bây giờ hào nè bố ơi xôm ơi khang on trại chiết khang nạ lời chui mơ phong ơi đăng thà tận na đây vía tận na đây nhom đi cứ chạy đây nhom vượt bọt con say bên ấy từ dây từ can ăn trại triệt cha nhom xong group đó ăn trại triệt từng a từng nạ lơ tạc tôi nạ thầm ấy chui ơi nhom ban đây ban tép nhom nào vinh mau ơi phụ hàng thay nó đập là luôn chơi nhá ơi nhom ban nào đây nào tép nhom vinh rồi nhom miền tép miền đây nào tê nhom xong tập ban đang anh nhom mặt xong ấy tràn tê rồi ngay nhầm nó cầm tăng nhầm của bạn nè thầy bị ngay mấy bị rồi chặt vào đây nhầm tiền
វាមិនដាក់ប្លាលួសហ្នឹង ហើយមិនមកហើយមកប្រហែលនេះបងស្រី ខ្ញុំវាអត់ចាំដែរនេះម៉ោង2ជាងម៉ោង3អីហ្នឹងឯង có lại vì mà riêng mong tin sợ mà phải buồn ម៉ោង2 24ហ្នឹងហើយប្តីខ្ញុំមករត់មកមុនពីអ្នកកូនក៏មកកូនខ្ញុំរត់មកតាន់វាចាប់ប្តីខ្ញុំបាត់ហើយ បាទ ពួកអស់នេះសាហាវណាវាមានកំភ្លើងទៀតតែយើងថតអត់តាន់របស់វា មិញក៏មានកំភ្លើងនេះពេលដែលខ្ញុំចុះមកពេលដែលឃើញនៅកសែតជាតិនិងអន្តរជាតិមកដល់គឺវាដកកំភ្លើង វាឃើញវារួមជុងប្តីខ្ញុំដល់ពេលឃើញកូនខ្ញុំរត់មកថតវារត់គេចចេញវិញវារួចចាប់ប្តីខ្ញុំពីថ្ងៃមិញម៉ោង2ជាងហ្នឹងប្តីខ្ញុំរត់មកហ្នឹង បាទអរគុណប្រិមិត្តជាទីមេត្រីដែលសារខ្ញុំនៅនេះខ្ញុំរងចាំនៅពេលដែលវាប្រើប្រាស់អំពើហិង្សាមកលើប្រជាពលរដ្ឋរបស់យើងគឺខ្ញុំនឹងព្យាយាមថត ប្តីខ្ញុំហ្នឹងវារួចចាប់ថ្ងៃមិញវារត់ជុងភ្លើង បាទមកតិចៗបាទហើយមកច្រឡំនេះបាទមកបងសុំបងសុំរៀបរាប់តិចបងឈ្មោះអីបងនិយាយតិចណាកុំនិយាយលឺពេកបងឈ្មោះអីទៀត បាទខ្ញុំផងជំនាញ បាទ ហើយថ្ងៃមិញហ្នឹងខ្ញុំដើរចិត្តតែរបៀងវិញយើងខាងក្រោយទៅដល់មកហើយឃើញជាការពីយើងម្នាក់គាត់ឃើញវាធ្វើកម្មភាពនៅក្រោយដល់ឃើញធ្វើកម្មភាពនៅក្រោយគាត់ដើរមកអើតវាចង្អុលមុខទៅជាការពីយើងក៏ម្នាក់ឯងគាត់ខ្លាចថយទៅក្រោយចៃដន្យអីជួបខ្ញុំដើរមកថាយើងទៅមើលច្បាស់ទៅតែធ្វើអីចង្អុលទៅយើងថយយើងខ្លាចវាធ្វើអីខ្ញុំក៏ដើរមកខ្ញុំមួយជាការពី2កងកម្លាំងយើងដល់មានអាវុធ2នាក់មកជាមួយក្រោយមកមាន3នាក់មកជាមួយដល់ពេលមកនឹងទៅក៏ខ្ញុំមើលទៅឃើញវារាយកម្លាំងឡើងស្នែងដើម្បីដែរយើង បាទ ខ្ញុំក៏ដឹកឃើញថាជាអានេះវាផែនការមិនវាខ្ញុំក៏មកមើលមកឃើញវានៅទៅនេះចឹងក៏ខ្ញុំដកទៅវិញវាឃើញខ្ញុំពីអ្នកកូនរត់មកផ្ទះនេះវាដកទៅវិញ បាទ វាដកថយតាមនេះខ្ញុំក៏បកទៅកន្លែងចាស់វិញបកកន្លែងចាស់វិញក៏ដើរពាក់កណ្ដាលយូរខាងនេះដើរពាក់កណ្ដាលខាងខ្ញុំនឹកឃើញថាយើងប្រជាពលរដ្ឋយើងបើសិនជាយើងកាន់ដំបងមកថាយើងមានការប៉ុនប៉ងគេអញ្ចឹងណា បាទ ខ្ញុំក៏ដើរដៃទេមកខ្ញុំដើរមកដល់ទៅនេះពាក់កណ្ដាលស្រាខ្ញុំនេះវាដល់ទៅនេះវាពួយខ្ញុំមកដល់ថ្ងៃkia 20ម៉ែត្រគឺថាមឹងមកថាម៉េចវានិយាយថាឯងបដ ខ្ញុំថាខ្ញុំក៏និយាយភាសាល្អថាខ្ញុំមកមើលតើអ្នកឯងរាយកន្លែងណាបើអ្នកឯងរាយនេះរាយចោះតែអ្នកឯងរាយនេះខ្ញុំអត់ព្រមទេ នេះជាដីចំការបងដែរ បាទដីខ្ញុំទាំងអស់ ដីកំពង់ឈរនេះដីបង បាទដីរបស់ខ្ញុំទាំងអស់មកបដ ដីខ្ញុំទាំងអស់ ពីអ្នកប្តីប្រពន្ធនេះបាទខាត់នេះបាទអញ្ចឹងមានថាដីឈរទីតាំងនៅកន្លែងនេះតែគេមករងពាត់នោះគឺដីបងស្រីឈ្មោះអីមិញ ខ្ញុំហុលមលី ហុលមលីជាដីរបស់បងអូនទីនេះបងហើយនេះជាស្វាមី ចា បាទសូមរៀបរាប់បន្តទៀត ដល់ពេលគាត់ថាឯងគាត់ថាអញអញ្ចឹងទៅខ្ញុំក៏និយាយល្អទៀតគាត់ថាអើយអ្នកឯងខ្ញុំក៏ថយនឹកឃើញថាយើងអត់ចង់ប្រឈមមួយគេទេខ្ញុំក៏ដើរថយទៅគេថាឯងថយហើយគេថាដែនដីខំគូខ្ញុំវាថាដែនដីរបស់វាខ្ញុំក៏ដើរវាឲ្យខ្ញុំថយខ្ញុំក៏ថយខ្ញុំដើរទៅខ្ញុំដើរតាមកណ្ដាលទៅ បាទសូមជើញ បាទខ្ញុំដើរទៅស្រាប់តែខ្ញុំក៏និយាយខ្ញុំថាអ្នកឯងថាដីអ្នកឯងតើគណៈកម្មការព្រំដែននៅសងខាងបានវាស់វែងហើយនៅបានអ្នកឯងថាដីរបស់អ្នកឯងស្រាប់តែប៉ារ៉ានៅកន្លែងដើមភ្នំវាចាប់ចឹងអាមួយអាវក្រហមនៅទៅនេះវារឹបខ្ញុំរឹបតាមខ្ញុំទៅអាវគៀវរត់វាផ្លោះប្លាលួសរត់ទៅស្ទាក់ខ្ញុំខ្ញុំក៏ដើរធម្មតាខ្ញុំនឹកឃើញថាប្រមាថតិចចុះថាវាមានតូចជាងខ្ញុំទេអាវខៀវនេះខ្ញុំអត់ថាទេខ្ញុំក៏ដើរធម្មតាតែអាវខំរត់ទៅរឹបធ្វើម៉េចឲ្យវាទៅជួបប្រសពនៅកន្លែងមួយវានឹងសហការនេះចាប់ខ្ញុំអញ្ចឹងខ្ញុំក៏ដើរធម្មតាដល់ពេលជិតដល់ពេលប្រសពខ្ញុំក៏ស្រែកហៅខាងកងកម្លាំងយើងថាមកជួយខ្ញុំស្រែក2ដងអត់មានណាមកដល់ក្រោយមកវាគៀកមែនតើមួយខ្ញុំវាហូតភ្លើងផ្លេចជុំខ្ញុំក្រៅជុំខ្ញុំទៅចុះអានេះប្រើភ្លើងពេលដែលប្រើភ្លើងបានខ្ញុំទឹកភ្លេចចុះអានេះប្រើភ្លើងខ្ញុំក៏ដើរចូលវាថយខ្ញុំក៏ស្រែកទៅកូនខ្ញុំរត់មកជួយដល់ឃើញកូនខ្ញុំរត់មកជួយទេបានវាថយខ្ញុំម្នាក់ឯងកូនអាយុប្រហែលប៉ុន្មានឆ្នាំខ្ញុំ20ជាង 20ក្រាស់ហើយ បាទអរគុណអញ្ចឹងមានន័យថាដីដែលប្រជាពលរដ្ឋនៅទីនេះដែលថៃពាត់
เขาปตการจองบ้านปวดอะไรแล้วนี่นั่นคือได้บ่ปีนับได้ปนเต็มดอกมองเพราะช่วยเด้อ thông cầm liền ท่องกำเลียงไอ้นี่ปนให้ได้ทีนี้พายจะมาจำกาพายประมาณไหน đây ní ba ha và đôi rồi ha đây tiếc ba khóc và đôi rồi บ่า cái vô tao hay tên nào anh đi việc con ăn quạt ngày mấy tay nhầm rơi cho nhá này บ่าเอาคนไปมัจจิเมตรัยนี่คือเจียกิจสัมเพียทำไมกระดาวบองเปล่าได้เชี่ยมาจ้าได้จำกามันดังพระองค์ไฟได้เชี่ยมาจ้าได้จำกาต่อแต่มาดองได้ยังเชื่อเพื่อกิจสัมเพีย SBT เชื่อเธอกิจสัมเพียจังสองแต่มาดองส้มจำเรียบพระพรในท่าได้นี่ได้โยเทียไทยบอกส้มปวดมาแทมดับลาลูกมาแทมทีนี้ตั้งปีหรือซีเมาปีเราหอดเมาทมานี่คือจะได้เราบอกกอดการมาสตอแต่มาดองบ่าจังบ้องเมียในสมนมโปเตอร์พิวจิตในคอนตราจิตเตอร์เนซาโปเมียนจิตในคอนตราจิตบ้องพระองค์จะขนมนังกราวไปเตะ nôm po sang thì đi thay cái đó nhưng mà sao sang đi thay cơm ôi cổ rục và cổ rục nó cái nạ cam cá vọt về trong đài bờ sân vừa vọt tới khơi tại đây nên chỉ đây bọt thay vừa chọc vừa mọt thay tại xôm ao đập cái nạ cam cá trong đài vọt về trong đài và vọt từ nơi tầng này nơi tầng đâu mà chia vừa rồi cam chia ọt nguyên to và tì tại bên đi này vô con cầm lang vô mò phơi cha từ mà một pon tức đây Campuchiaตรงนี้เอง บ่าได้บองมาจ้างกาบองถ้วยจำกาประมาณจะรอบชนะมาหอยต่อโกนต่อเจ้าหอย tăng thì con của cô này là chào cô bên này của anh cần chào lưng trong cần lo tiệc rồi ประวัติตั้งปีดาวมันได้เป็นปัญหาการเราดิ miền Tây Hà มีรอยเจ้าที่ไร chào nhâm lưng trong cần lo hết บ่าวคนปริมาจิติเมตรัยนี่คือจะบองสไลได้เชื่อปนไทยได้เชื่อมาจากได้สวามีได้เชื่อมาจากได้บ้านรีบรอบบ่าเตียงตักพเนจเตียงอุลามกอให้ได้สมเพียบเรียบสาติดบองปนนะบ่าเรายังเคยท่าบองปนยังคือท่านตีนี้เรียโยเทียไทยมันตอนมาดอกเจนหน่อลายเตบองปนนะให้เตรียมตีดำใบเถื่อกาสมรีปลาลูกไทยมองทมานี่คือมองผมมวยหรือเงี้ยให้ทมาเนี่ยบ่าเอาเปรียประเทศเซียมเอาประเทศโลกก็จีเนี่ยการประพุทธศาสนาหรือไอประเทศกัมพูชีก็จีเนี่ยการประพุทธศาสนาอย่างนาก็ยังอาโซปุรสยังแค่บนสอนแบบเดิมบันที่แบบบุญหายเหตุไอก็โลกมันกรุบฉบับสิทธิมนุษย์ฉบับอันตรจิตโยอาวุธมาไปจงปุรสสมัญโจรมกยกได้ไปจีปรสหายยกอาวุธมาจงไปจีปรสเตียหะใบลงมันพอดพิบอายุติทอสมัยไปจีจนกัมพูชีบ่าให้ใครบนใครจุ่มมันยังชาวบ้านสู้ท่าไปจีจุดท่านประเทศไหนการพุทธศาสนาการโดยคืนนี้ให้เธอบนได้กับเธอบนโดยคืนนี้บนบุญโดยคืนนี้ปัญตาให้ได้ก็มันตกเอาไปจีจนลูกเธอบนเธอเตียนใครซอนมอนเราบองปนเคยให้ทำอะไรให้มันตอนเติร์เตี้ยบองปนนะป่ะบองนะป่ะบองไพ่มานะก่อนเจอมาดอลได้บองปนนะโลก่อนเจอมาดอลได้ป่ะเมามุนขยมเตี้ยเนาะประจำการสงัดมันจะบองไพ่มานะบองเคยรำตัวยังไม่ใช่ตอนกันทีนี้เก่งนะป่ะบองจนยืนเมียนสมาร์ดได้คลาฮันป่ะป่ะโอ้นะที่ตัดได้อัดคลาดป่ะป่ะไอ้เคยบองไพ่มานะเมายุ่ยกดเมาเละมันต่อหรอกแต่ประตูกดเละเราที่นี่ก็มันต่อหรอกบางมุกบางบองพลดังท่าลูกไพ่มานะคือกดโจมาตอลไปคลากดทอนจีสลักเลยบ่าให้นี่เชียมดตนะเพียบไว้ได้สำหรับเนี่ยซาโปมีเชียยืดได้ลูกเละบ้องได้ลูกไพ่มานะก็เละบ้องกำลังกายกำลังจัดพิเศษคือเป็นนี่คือขมายยังรูปนี่แต่มวยสมใบขยมจีเนี่ยซาโปมีก็กดโหนได้ก็กับเกาตลอดเจ้าแต่ก็ให้เธอมายืงรูมขึ้นเน็บสายช่วยไปเตะยังช่วยจนจิตเราบอกยังนำไปเอาไปพบโลกปันดังให้ออกก้นเหมือนเต้นบองไพ่มานะเรามาออกก้นมองบ่าให้บ่าให้บองไพ่มานะเยอะกว่าโหโดยตึกบ่าโหโดยตึกบางคนไอ้เปริโซบางคนไม่ตายช่วยพนักกำลังจัดไอ้ลูกไพ่มานะแต่มองปีริตนี้พนมปิ้งมันแม่นจะเรื่องมวยทอมนาเลยบางคนขยมในปรุงในเราหุ่นในปฏิเป็นใจไปสวยเลยแต่โลกบันทีบำบุญให้เอาตอนมาจุนกรมกรุษาตัวบนตัวเตียนเนี่ยดังมันดังสมัยตากรมเมตกาปราสมได้อาสรวยตกมองไปนะเอาคนมองบ่าเอาคน
bà họ con prey mật thì mình tray bà bong bóng khơi nhá lục hay mà bà về là còn mau bọc cọp luôn làm bớt đó mau bà số mong bốn control lục hay mà nè môi phong mong bốn á sẽ cứ chụp hay rồi bao lục hay mà nè và hay lục hay mà nè cho mới xong người ta chui comment lực tật chặt vào lục hay mà nè bong thong cho môi phong cho mau bị phun pin bệnh như lực tật chân nơi chỉ môi bị chia bớt bà dân thôi đi bà bố đó bà bố na dân sạp mai ở dân bà bố na bà bố từ chưa chết lưỡi đi ra tháp về bà là bà dân bà bố na bà dân sạp mai ở dân có khát không đọc sài na bà lục ở bà đẹp bàn phun tê cùng tha lục khơi chân lục nơi nghiêm mình tê tiền vì sẽ thằng nạn đặc nom cùng pu rồi bà dân bà vì sẽ cứ sầm đại để cho bà nạn đặc nom rồi bà dân sầm đại mà hai thập đây lục cùng tha lục bà lục kết cú này bà lục khát không đọc sài na bà bộ này bà anhยืนอัดมดกรุ๊ป bà บัฟอันรักเทียดยืนอัดมาทางซ้ายเลย bà lục hay mà nè miền này tích mà bà xông chơi lục hay mà nè ở bưởi phô rọt bao nhiêu mới khơi chết sấy nha bà khơi nha không là khơi chết sấy mà không có máy đó quạt đây dương mai dương vô bà sao thế này còn cầm lang chua một dương tiền con to tiền là to ba đó còn đối chia mà chia chốn cứ group gì này bà bắt bên chi group ở nhà thô cứ mình phương cam thiệp tiền lai nè lại tôi đừng sắp đi bà bên đây thay nhiên còn một tuần phun 30 mặt ngày mình những cái đạn và lá luôn máu cứ dương và chia chôn dương cứ sọc nia rồi tranh được bà nói đạn thì hè lấy những chia dương tiếp tay dương và chia chôn dương rìa rang con dương và ly rung tay dương cứ nơi thô cà phê nên nằm răng mồm bà tí ní dương khơi ra phải chia bờ rót dương nè nhà thô group bắt phải chia thằng đừng no mà lo mình tên bà tặng đang phải chia bờ rót dương bà đập bà nè cái set on tại chiết đấy bà bong con bà này bà bong phôn khơi nha bà giúp mày tới bà đây bà này bong phôn khơi nha nè sa por miền on tại chiết nó còn đâu nông này international lawyer. Bà nè sa por miền on tại chiết có lông chơi mau đây bà bà nè sa por miền on tại chiết bà nè sa por miền có chơi vô por miền này môi sam sập bay nè ti đi qua tại đó nhưng tôi than đâu trái chắn đâu miên có tình miên tiêm bà nè sa on tại bà nè sa por miền on tại chiết còn chơi mà đâu đây xem show xem showที่นี่ยังไม่เคยทำเนี่ยซาปูเมียนออนตราเมียนก็เมียนbà ở con trai ของได้ป่ะก็เมียนเลยบองสร้างเรื่องก็เราที่ได้ bà họ con prey mặt dương cái tim mày tray chia sẻ phong bóng dương này xa tại nơi tin đi riêng ngắt đi riêng đi về phơi tim bóng nó là ngất bà nó là ngất hay dương xô nát đào bị chia chôn dương mình tên bà nát đào bóng bóng dương mình tên bà cho nó tin đi chế ban phải đi đây phần sai điện bà mưa bóng bóng dương cứ thà có cho mò bóng thôi nha sớm bóng bóng dương còn pra bơi hàng xa bóng bóng na bà bóng bóng thôi nha sớm tập chất này còn mau từng bị cá tiền bóng bóng na bà mày đây con sấy
nhôm mến bà ban tôi tiền bài nữa nhôm nơi nhưng mà dương đây nhôm trong tôi hành tre việc hot này vì mà làm này xuyên trên đây nhôm nè nhôm hot thì nhôm nơi cặp cái đây nhôm đại bà dạ con thực chất dù bị chôn dù bên đây dương dạ con xuống hot nhôm nơi trên đây nhôm nhưng mà ở vì mà xuyên trên màn mỏng bà cô ăn nó nhưng cho vì món vì mừng hai ngày bị cắt ấy vì bật thơ tập bộ mà đây ai bộ nhung bạn đây cô này mà dùng vì bật vì cái vì phò sồn là ngơ nhung là nhung bà xôm chơi lại chuồn bà nơi pe lên nơi lại thế bà con nè số bom ônยังช่วยใจเลยวิดีโอนี่พ่อบอมบอลนะsố bom ônช่วยใจเลยวิดีโอนี่พ่อบอมบอลนะคือเกมมันพวกข้างเพียรที่ข้างโยเทียไทยเอาตอนบ้านเตอเต้บอมบอลนะเอาตอนบ้านเตอเต้บอมบอลโยเทียไทยเอาตอนบ้านเตอเต้ตำรวจกับปลีกันเอาหนังได้บอมบอลนะมาเอาตอนเตอเต้บอมบอลนะsố bom bồn chui chạy lấy video này phong bom bồn na số bom bồn chui chạy lấy video này phong cứ mình toàn tàu tê bom bồn na số nhiều việc phải thả toàn tàu tê bom bồn na cứ kia kê bà hai chia cho hai sầm lẹ chia bom bồn chiêng mà rồi trong pi rồi chiêng mà rồi bom bồn bên tây chơi chết pi rồi nè bom bồn chứ lột hello helloบ่ hello បាទនេះឲ្យពិភពលោកឥឡូវយើងឃើញថាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិចូលមកច្រើនមែនទែនបងប្អូនបាទបាទសូមបងប្អូនជួយចែករំលែកវីដេអូនេះផងបាទដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទសានមន្ទឿនដើម្បីនឹងធ្វើផ្សាយផ្ទាល់ចេញពីព័ត៌មានពិតជូនបងប្អូនសារព័ត៌មានគេបាទខាងនេះអ្នកសារព័ត៌មានថៃដែរបងប្អូនណានេះក៏ជាអ្នកសារព័ត៌មានគេដែរបងប្អូនបាទគេមានអាវក្រោះអាវអីមកគេតែខ្ញុំមានអាវក្រោះដែរប៉ុន្តែគេសុំបាត់ហើយស្អែកសុំអាវក្រោះមួយដែរមកបាទអូបាទបងផៃម្នាក់ក៏ដាក់អាវក្រោះមកដែរបាទខ្ញុំឲ្យគេបាត់មួយឯងឃើញគេសុំបាត់បាទបាទបងប្អូនឃើញអ្នកសារព័ត៌មានគេឃើញទេបាទដាក់ប្រាប់មកមិនក៏ជួបទៅនឹងមកនៅហ្នឹងបងដៃអា10លីសសួរ10លីសតែបងមានដៃតាមថ្មឆែនរត់ទៅបាទមិនតិចទេគ្នាគេជួបប្រហែល200នាក់ជាងបាទជាង200នាក់បងប្អូនណាកម្លាំងសុំកែតិចជាង200នាក់បងប្អូននៅខាងក្រោយទៀតបាទអ្នកសារព័ត៌មានមកគេបាទមានអាវក្រោះណាខ្ញុំឈរនៅក្បែរពីអ្នកបងផៃម្នាក់បងប្អូនណាបាទបងប្អូនឃើញនេះមកវងដោះមកបោះទេមកនេះខ្ញុំនៅក្បែរពីអ្នកបងផៃម្នាក់ផ្ទាល់តែម្ដងបងប្អូនណាហាចម្រោះតិចបាទអូនបាញ់ភ្លើងនេះមកបាទខ្ញុំនៅក្បែរគាត់ពីរអ្នកតែម្ដងបងប្អូនណាពីរអ្នកយប់ពីរអ្នកបងធបងប្អូនណាបាទពីរអ្នកបងធបងប្អូនបាទសូមបងប្អូនគ្រប់គ្រងលើកទឹកចិត្តដល់បងធខ្ញុំមួយផងបែកញើសហើយបាទទឹកចិត្តអ្នកសារព័ត៌មានបងផៃម្នាក់ស្គាល់គាត់ច្បាស់មិនដឹងថាមនុស្សបេះដូងពិតប្រកបបាទស្
កាត់តាំងពីណាពីណីមក ពីពេញបាទមិនធម្មតាទេបងប្អូន ผมមានបាទបងប្អូនបាទតាណាបងប្អូនទៅវិញបងប្អូន បងប្អូនស្មាននេះហើយអត់បាយអត់ទឹកទេអស់លោកហើយអស់លោកហើយអត់អាណិតចិត្តសាសដូចគ្នាសោះហីបង ចាណា អាចចូលទៅពីពីថាយើងរើចូលនេះចូលត្រូវនេះតែវាយូរត្រូវថានេះថាបងនេះកាន់ ទុកកាត់នៅទាហានថៃនឹងដាក់ដល់នេះដើម្បីទុកកាត់នឹងទៅមើលដល់លោកចេញពីការ បាទមកចូលគ្នាមកមកបាទជំរាបសួរបងប្អូនប្រិមិត្តជាទីមេត្រីខណៈពេលនេះវេលាម៉ោង 6:45 នាទីល្ងាចយប់ទៅហើយបាទត្រូវថ្ងៃទី 16 បិណ្ឌទី 9 ហើយតាំងពីរសៀលវេលាម៉ោង 2 បាទចិត្តម៉ោង 3 រសៀលហើយរហូតមកដល់ម៉ោង 7 យប់នេះគឺយើងឃើញថាយោធាថៃនិងប៉ូលីសបាទមានគ្នាប្រមាណជាជិត 200 នាក់បាទរួមមានទាំងកម្លាំងប៉ូលីសបាទមានខែលដំបងហើយក៏ដូចជាមានយោធាឈុតខ្មៅរបស់ថៃបាទគឺថាកំពុងតែឈរនៅទល់មុខប្រជាពលរដ្ឋដើម្បីចិញ្ចឹមចិត្តរាយបន្លាលួសបន្ថែមទៀតដើម្បីពាត់ដីចំការផ្ទះសម្បែងរបស់ប្រជាពលរដ្ឋបន្ថែមទៅទៀតចង់និយាយថាទីតាំងដែលកំពុងតែធ្វើការបញ្ជូនព័ត៌មានទៅបងប្អូននេះគឺស្ថិតនៅភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យយើងឃើញថាប្រជាពលរដ្ឋយើងនៅទីនេះច្រើនមែនតែនហើយទីនេះគឺសំឡេងស្ងប់ស្ងាត់មិនមានអំពើហិង្សាណាមួយកើតឡើងទេព្រោះបងប្អូនបានដឹងហើយថាពលរដ្ឋកម្ពុជាគឺជាអ្នកកាន់ព្រះពុទ្ធសាសនាគឺកម្ពុជាត្រូវការសន្តិភាពកម្ពុជាត្រូវការចរចាដោយចុងបិចកម្ពុជាអត់ធ្មត់បាទអត់ធ្មត់ជាអតិបរមាកម្ពុជាត្រូវចរចាចុងបិចមិនត្រូវការចរចាដោយចុងអាវុធនោះទេចុងបិចសូម្បីតែកិច្ចព្រមព្រៀងក៏គេប្រើចុងបិចដែរបាទគេមិនការប្រើចុងកណ្ដុងដាក់គ្នាមិនមែនជាការល្អទេកម្ពុជារបស់យើងគឺគោរពច្បាប់អន្តរជាតិបាទគោរពច្បាប់បទឆុបបាញ់ហើយគោរពបាទច្បាប់អន្តរជាតិកម្ពុជារបស់យើងពិសេសពលរដ្ឋរបស់យើងបាទគឺគាត់ត្រូវការធ្វើបុណ្យគាត់ត្រូវការធ្វើទានបិណ្ឌទី 9 ហើយបាទហេតុអីបានជាយោធាថៃប្រទេសថៃដែលជាប្រទេសអ្នកកាន់ពុទ្ធសាសនាដូចគ្នារីឯប្រទេសកម្ពុជារបស់យើងពលរដ្ឋកម្ពុជាក៏អ្នកកាន់ពុទ្ធសាសនាដូចគ្នាហេតុអីបានអ្នកចិញ្ចឹមចិត្តឈ្លានពានម៉ោងនេះហើយមិនទាន់ចាក់ចេញឡើយទេគឺមានប៉ូលីសប្រដាប់ដោយខែលហើយនឹងដំបងហើយទាហានប្រដាប់ទៅដោយកំភ្លើងយន្តបាទកំភ្លើងហើយនៅពេលដែលឃើញមានអ្នកសារព័ត៌មានជាតិនិងសារព័ត៌មានអន្តរជាតិគឺគេឲ្យយោធារបស់គេដែលកាន់អាវុធគឺគេថយក្រោយដើម្បីឲ្យអ្នកសារព័ត៌មានរបស់គេថតរងចាំនៅពេលដែលពលរដ្ឋកម្ពុជារបស់យើងផ្ទុះអំពើហិង្សាណាមួយដើម្បីគេថតហើយរាយការណ៍ទៅឆាកអន្តរជាតិដោយមូលបង្កាច់ពលរដ្ឋកម្ពុជាថាជាអ្នកបង្កហេតុតាមពិតធាតុពិតដែលបងប្អូនបានមើលឃើញផ្ទាល់នឹងភ្នែកជាក់ស្ដែងគឺគេចូលមកវាទីរាយបន្លាលួសដើម្បីយកដីចំការដីភូមិរបស់បងប្អូនបន្ថែមទៀតមានន័យថាខាងនោះគឺគេយកហើយប៉ុន្តែដោយឡែកគឺគេយកខាងស្លាប់ខាងស្ដាំទៀតបាទហើយយើងឃើញថាវរៈកងទ័ពរបស់យើងនៅទីនេះព្រំដែនរបស់យើងគឺមិនមានអាវុធមិនមានអីទេគឺដោយបាត់ដៃទៅទេសិក្សាតែម្ដងហើយទាំងកងកម្លាំងរបស់យើងទាំងកងនគរបាលរបស់យើងការពីព្រំដែនទាំងកងកម្លាំងយោធាការពីព្រំដែនរបស់យើងគឺប្រជាពលរដ្ឋរបស់យើងទីនេះគឺស្ដាប់ថ្នាក់ដឹកនាំស្ដាប់ម៉ែស្ដាប់ឪស្ដាប់មែនទែនមិនមានអ្វីដែលបងប្អូនលឺឲ្យមិនមានសំឡេងអ្វីកើតឡើងទេបាទគឺភាពស្ងប់ស្ងាត់ប៉ុន្តែខ្ញុំបានទទួលមិញហ្នឹងគឺមានយោធាថៃហ្នឹងគឺគេចេះនិយាយភាសាខ្មែរគេចេះនិយាយភាសាខ្មែរគេជាខ្មែរសុរិនគេថាសុំរាយតែបលាលុះតែប៉ុណ្្នឹងទេប៉ុន្តែពេលនោះខាងភាគីរបស់យើងចរចាគ្នាពលរដ្ឋរបស់យើងថាមិនឲ្យដាក់ចែកខាតពលរដ្ឋរបស់យើងសុខចិត្តដេកចង់មុងនៅទីនេះការពារទឹកដីការពារដីចំការរបស់គឺមិនឲ្យដាក់ចែកខាតរីឯយោធាថៃគេថាបើមិនបានដាក់ទេគឺគេមិនទាន់ដកបាទ
ឥឡូវនេះយើងឃើញថាថ្នាក់ដឹកនាំកំពុងតែមានការចរចាគ្នាបើទោះបីយ៉ាងណាក៏ដោយស្ថានភាពនៅពេលនេះមានសភាពស្ងប់ស្ងាត់នៅឡើយទេមិនមានសំឡេងជេរបចោឬក៏សំឡេងអ្វីហិង្សាណាកើតឡើងនៅឡើយទេអរគុណ មកពីដូមកពីថ្ងៃរៀងអត់ទាន់ឃើញមានថៃមក បាទបងភ័យម្នាក់មានអីបន្ថែមទៀតបងងាយបានបាទ អត់ប្រខែមិនចាំមើលស្ដាប់ការចរចាគ្នាយប់រៀងអាញាធរខេត្តឯនឹងអាញាធរខេត្តទីទាំងពីរ បាទឥឡូវនេះយើងឃើញថាអាញាធរខេត្តពិសេសគឺអាដាមអាញាធរខេត្តកំពុងតែមានការចរចាគ្នាដើម្បីឲ្យរកគេហៅថាឲ្យភាពស្ងប់ស្ងាត់ឲ្យរក្សាពីព្រោះថាវាមានអនុព័ន្ធយោធាឲ្យរក្សាភាពដើមកុំបន្ថែមទៀតដោយសារយើងមានបងប្អូនម្នាក់ដោយសារមានអនុព័ន្ធយោធាគេចុះមកត្រួតពិនិត្យមកហើយអ្នកសង្កេតការ បាទអ្នកសង្កេតការអាស៊ានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិគឺគេបានឃើញហើយគឺថាអ្វីឲ្យវានៅសភាពដើមនៅពេលដែលអនុព័ន្ធយោធាចុះមកពិនិត្យផ្ទាល់ហើយក៏ដូចជាទាហានអាស៊ានចុះមកពិនិត្យផ្ទាល់អញ្ចឹងហើយសូមមេត្តារក្សាភាពដើមហើយមិនឲ្យមានការរាយបន្ថែមទៀតទេប៉ុន្តែពួកគេចិញ្ចឹមចិត្តតែគេមិនដកទៅវិញគឺគេសុំរាយបន្ថែមអត់ឲ្យទេយើងអត់ឲ្យតែប្រជាពលរដ្ឋរបស់យើងគឺមិនឲ្យរាយបន្ថែមជាដាច់ខាតគាត់ភូមិគាត់នៅក្នុងបាទភូមិនៅខាងក្នុងទៀតមិនមែនអូបងប្អូនអូនេះមិនមែនអូរបស់នេះណាមិនមែនអូព្រៃចែកមែនអូនបាទនៅផ្ទះខាងក្រោយនោះ6ខ្នងទៀតបងប្អូនមករឿងហត់ទេបងមកហេមិនអីមានហត់ទេមកធ្វើការបម្រើជាតិអូនឆាប់អត់មានអីហត់ជាជននៅបានយើងនៅកងតបជួមុខយើងនៅមុខទាំងអស់បាទអរគុណមែនទេប៉ុន្តែគេមានអូនអោខៀវនោះចេះនិយាយភាសាខ្មែរតាខ្មែរសុរិនយើងនិយាយច្បាស់ឡែតមកតែវាធ្វើចេះហើយខ្ញុំសួរថាប្រទេសនេះឯងកាន់ពុទ្ធសាសនាថាកាន់ពុទ្ធសាសនាហើយយកប្រទេសនេះឯងធ្វើបុណ្យទាននេះធ្វើបុណ្យដូចគ្នាហើយកាន់បណ្ឌិតហើយខ្ញុំសួរធ្វើបាបគ្នាមិនធ្វើបាបដល់មករំមីគឺតែមេក្នុង Facebook បាទអរគុណបាទអរគុណអរគុណបាទអរគុណក្នុង Facebook បាទអរគុណមកអរគុណអ៊ំបាទណាពូពូនៅខាងណាព្រៃច័ន្ទតើព្រៃច័ន្ទបាទព្រៃច័ន្ទមកវត្តដល់ពេលថាវាមកម៉ោងគេដែរទៅបាទវត្តដែរតែវត្តមនុស្សឥឡូវវត្តដែរទៅវត្តសូមរាសូរព្រឹកមកនេះបានคนយើងនៅវត្តទៀតហ្នឹងបាទដល់មកដល់នេះមកទីនេះបាទជួយមនុស្សនៅទីនេះជួយប្រជាជននៅទីនេះបានបនច្រើនអាចារ្យថាគិតតែរឿងវត្តទេបាត់មកដល់ដែរបត់ឃើញគេយកបាត់ទាំងវត្តទៀតក៏វាចឹងមកអត់ដល់ទៅឡាយតែនៅវត្តគេយកដល់វត្តយើងដឹងរឿងបាទនាំចៅសូមរាសូរព្រឹកអ្នកបានអីដល់ពេលបាទអរគុណបងបាទឥឡូវគេជួមចរចាទៀតមកទៅបងកាន់នេះបាទបងប្អូនអានេះវារងមកយកវត្តខ្មែរយើងអត់ឲ្យធ្វើបុណ្យទៅទៀនមកបាទគេខលទៅគេមកគៀវអញចេញអីឡោlike the computer Xong xong là gì sao bà nè thôi nhưng thôi đi tao bao bôn tao bao bôn thôi tí bao bôn này tôi ở nhà thôi nhưng thời cao đây bao bôn à nhưng sao cầm lăng bao nhiêu bao bôn nè bao bôn này sao ở nhà thôi bao nhiêu tí bao bôn này thôi tí bao bôn nè nhưng giờ thôi tí tôi ở nhà thôi nhưng lúc thôi can tí chứ nào bao bôn nè
ណាបងប្អូនវិជាប្រវត្តិណាបងប្អូនយុតិស្រឡាញ់បងប្អូនយើងថយបន្តិចមកដើម្បីឲ្យអាជ្ញាធរលោកធ្វើការបងប្អូនសូមថយបន្តិចបងប្អូនណាសូមបងប្អូនយើងណាសូមអធិស្ឋានបងប្អូនជនរួមជាតិណាសូមថយក្រោយតិចណាបងប្អូនសូមថយតិចណាបងប្អូនណាសូមឲ្យបងប្អូនយើងអធិស្ឋានបងប្អូនណាយើងស្ដាប់មេស្ដាប់កាយថ្នាក់ដឹកនាំលោកយកចិត្តទុកដាក់ណាសូមស្ដាប់មេស្ដាប់កាយបងប្អូនណាសូមថយសិនបាទកម្ពុជាបាទថយថយបងប្អូនគ្នាបាទឥឡូវអូខេបាទឥឡូវខាងថៃថយដែរបងប្អូនណាថយឥឡូវយើងថយបាទយើងថយទៅយើងថយមុនឲ្យថយសិនបាទថយយើងក៏ថយគេក៏ថយដែរឥឡូវថយមិនថយតែបាទសូមថយសិនបងប្អូនណាស្ដាប់មេបាទឥឡូវគេថយដែរឥឡូវខាងថៃគេថយដែរបាទចេះហេវបាយដែរតើបាទបាទឥឡូវថយបាទឥឡូវអូខេតើឥឡូវយើងថយសិនតើបងប្អូនយើងថយសិនណាបងប្អូនណាស្ដាប់អាជ្ញាធររបស់យើងបងប្អូនយើងណាថយសិនណាតើបងប្អូនថយទាំងគ្នាខាងនោះក៏ថយដែរណាคนไทยก็ថយตำรวจไทยก็ថយណាថយเหมือนกันนะថយเหมือนกันขมรก็ថយคนตำรวจไทยทหารไทยก็ថយបាទតើយើងថយតើបាទបាទឥឡូវយើងពីសងបាទតើយើងតបាយសិនបងប្អូនណាស្ដាប់មេយើងបងប្អូនណាសូមបងប្អូនស្ដាប់មេស្ដាប់ថ្នាក់ដឹកនាំរបស់យើងបងប្អូនណាថយសិនបងប្អូនណាអាយ៉ាតើបងប្អូនថយសិនណាបងប្អូនណាបងប្អូនជាទីស្រឡាញ់ជនរួមជាតិយើងថយសិនណាបងប្អូនណាថយសិនទៅរកអីសិនទុកឲ្យថ្នាក់ដឹកនាំយើងលោកដោះស្រាយណាទៀតណាឥឡូវវាថយអត់បាទយើងថយបន្តិចសិនបាទឥឡូវយើងថយសិនបងប្អូនណាថយសិនណាបាទយើងពិបាកដោះស្រាយបាទកុំឲ្យថ្នាក់ដឹកនាំយើងលោកពិបាកចរចាវាអត់ថយយើងបាទវាអត់ថយបាទថយមិនជាប្រវត្តិឲ្យប្រជាពលរដ្ឋថយវាអត់ថយបាទថយបាទបាទថយមកជួយមកថយទៅខោទៅយើងថយមកយ៉ាងនេះមើលវាថយមិនថយមកវាថយហើយវាថយតិចបាទយើងគាត់នៅសល់តែកសែតអន្តរជាតិទេបងប្អូនណាកសែតអន្តរជាតិមកពីថ្ងៃនេះមកពីស្ថាប័នបងប្អូនណាមកពីអន្តរជាតិមកពីប្រទេសថ្ងៃនេះបាទមកពីអង់គ្លេសមួយ BBC បាទ BBC បាទគាត់មកពីអង់គ្លេស Thailand fighting Cambodia បាទយើងឃើញបរទេសក៏ live ដែរបងប្អូនណាបាទឥឡូវឃើញអ្នកសារព័ត៌មានបរទេសក៏គាត់ live ផ្ទាល់ដែរបងប្អូនណាអ្នកសារព័ត៌មានគាត់មកពីប្រទេសអង់គ្លេសក៏គាត់ធ្វើការផ្សាយផ្ទាល់ដែរបងប្អូនណាបាទអ្នកសារព័ត៌មានមកពីអង់គ្លេសគាត់ក៏ធ្វើការផ្សាយផ្ទាល់កំពុងតែធ្វើការផ្សាយផ្ទាល់ដែរបងប្អូនណាបាទក្រោយទីទៅណាបាទបាទបណ្ដាជគុណអូចម្រើនពោនេះបានបងសានមុនធឿនណាដែលអ្នកកសែតស្នេហាជាតិឲ្យជំនិច្ចការលោកតែងតែមកយកព័ត៌មានផ្ទាល់ដល់ព្រំដែននេះបច្ចុប្បន្ននេះណាដែលកំពុងតំបន់ក្តៅហើយឃើញមានទាំងកសែតជាតិអន្តរជាតិទាំងអស់បានមកហើយជើឃើញប្រជាជនយើងកំពុងសាមគ្គីគ្នាមកកំពុងតែរើបលាលួសតវ៉ាតស៊ូមតិជាមួយចៅសៀមហើយជាពិសេសសូមអរគុណបងប្រជាពលរដ្ឋ
ទាំងអស់ជាពិសេសអ្នកកសែតជាតិនិងអន្តរជាតិដែលបានមកដឹងឮថាពេលនេះចៅសៀមបានរំលោភបទបាញ់ តើម្លេចគុណតា រំលោភបទបាញ់យើង តើម្លេចគុណលេខបងតា ឡាយុះទៅយកដីយើង បាទ ហើយយើងប្រជាជនទាំងអស់ទៅក្នុងនឹងក្រៅប្រទេសទៅសាមគ្គីគ្នាទៅសាមគ្គីគ្នាទៅក្រោកឡើងចូលរួមជាមួយថ្នាក់ដឹកនាំដើម្បីការពារនៅពលរដ្ឋភាពទឹកដីរបស់យើង បាទអរគុណទៀត ប្រជាជនយើងមកទាំងអស់ចឹងអរគុណណាបងអ្នកកសែតបងសានបុត្រ បងភ័យម្នាក់កំមកបងភ័យម្នាក់ បងភ័យម្នាក់ក៏មក បាទបងភ័យម្នាក់ ណាបង តិចមើលស្គាល់ហ៎ បងភ័យម្នាក់ណាអ្នកថោកសូដល់ បងដល់មួយហើយការពារជាតិ បងឲ្យដឹងហ៎ ជួយការពារជាតិយើង បាទ ចឹងឲ្យពិភពលោកបានដឹងទូទាំងពិភពលោក បាទបងភ័យម្នាក់ក៏ចេញមកដែរ ខែ8នេះអាត្មាទៅកន្លែងវាយហៅ3ដងអាត្មាទៅដូណាត្រាំ3ដងស្រែកនៅវាយហៅដើម្បីឲ្យទាមទារឲ្យពិភពលោកបានដឹងទៅមកពីអាមេរិកមកថ្ងៃទី4នេះឯងចឹងថ្ងៃនេះបានឃើញលោកអ្នកកសែតទាំងអស់ជាពិសេសបងណាអ្នកកសែតណាបានលះបង់ពលីកម្មខ្លាំងជាមួយប្រជាជនរបស់យើងជាមួយកងកម្លាំងរបស់យើងណាមកកំពុងតែតស៊ូមតិពេលនេះតែខាងភៀកគីថៃមានខែលមានកំភ្លើងមានអាវុធគ្រប់គ្រាន់ខាងកម្ពុជាណាមានតែកាមេរ៉ាមានតែដបងទេបើអញ្ចឹងសូមសាធារណមតិទាំងអស់ណាបានដឹងឮថាពេលនេះថៃកំពុងតែរំលោភបំពានយើងហើយអរគុណណាបងជាពិសេសបងភ័យវណ្ណៈបងសានមុនធឿនអ្នកកសែតជាតិអន្តរជាតិទាំងអស់ដែលលោកលះបង់ណាពេលវេលាណាទាំងយប់ទាំងថ្ងៃណាមកចូលរួមថ្ងៃនេះមកភាពសូមអរគុណមែនទែនហើយយើងទាំងអស់គ្នាត្រូវតែដាច់ខាតត្រូវតែការពារពូរណភាពទឹកដីរបស់យើងណាហើយជឿជាក់លើថ្នាក់ដឹកនាំរបស់យើងណាជឿជាក់លើថ្នាក់ដឹកនាំកម្ពុជារបស់យើងណាចឹងអរគុណបាទអញ្ចឹងយើងខ້ອຍតិច